Good morning Cambodia អរុនសុស្ដីកម្ពុជាមេត្តភូមិដ៏ជាទីនឹករលឹកអរុនសុស្ដីប្រិយមិត្តអ្នកស្ដាប់ទាំងអស់នៃនីតិអប់រំរបស់កម្ពុជាការពិតប្រទេសខ្មែរថ្ងៃនេះខ្ញុំសូមជម្រាបជូននៅវគ្គទី5នៃដំណើរមកកាន់មេត្តប្រទេសរបស់យើងវិញក្នុងគោលបំណងទៅដើរធ្វើចែកអំណោយទានថាដល់សក្ការក្រនៅតាមខេត្តនានាហើយនឹងធ្វើសិក្ខាសាលាដើម្បីជួយអប់រំណែនាំមាតាបិតាឲ្យគាត់ចូលលូកដៃចូលប្រឡូកទៅក្នុងការសិក្សារបស់កូនចៅមកដល់ចំណែកវគ្គទី5នេះគឺខ្ញុំបានពីលើកមុនខ្ញុំទៅខេត្តពោធិ៍សាត់បានសាលា2ហើយចូលមកកំពង់ឆ្នាំងនឹងចុះមកក្បាលកោះសាលាបឋមសិក្សាក្បាលកោះលើកនេះខ្ញុំចេញថ្ងៃទី1ចេញទៅវិទ្យាល័យមួយនៅភ្នំប្រសិទ្ធឈ្មោះវិទ្យាល័យអ៊ូកុងហើយបន្តមកទៀតខ្ញុំបើកឡានចេញទៅបតាមដូច3ម៉ោងបានទៅដល់ទៅជួបសាលាមកទៀតទៅពេលថ្ងៃត្រង់ម៉ោង1ទៅសាលាវិទ្យាល័យអនុវិទ្យាល័យមួយនៅខេត្តកំពង់ធំណាហើយអនុវិទ្យាល័យមានគាត់600នាក់ហើយនៅតែខ្ញុំជូនអីវ៉ាន់តា100អេមានឯកាហ្វគាត់សិស្សតិចជាងហ្នឹងឯងប៉ុន្តែយ៉ាងម៉េចទីគេឲ្យគាត់សិស្សមកច្រើនពេកហើយអីវ៉ាន់ខ្ញុំបំរុងនឹងជូនអំណោយបំរុងនឹងជូនតែ150ក៏គប់ជូនជាត្រូវជូនគាត់180ទៅណាក៏មានខះខ្វះខាតខ្លះទៅបន្ទាប់ពីវិទ្យាល័យអនុវិទ្យាល័យនឹងហើយខ្ញុំក៏នឹងអនុជួយព្រៃស្បៃណាហើយបានចេញពីអនុវិទ្យាល័យព្រៃស្បៃហើយខ្ញុំមកសម្រាប់នៅអូតែលមួយដ៏ល្អរហូតដល់ឥឡូវនេះខ្ញុំគិតអូតែលល្អជាងគេតាមហូបហាក៏ល្អដែរគឺអូតែលមួយនឹងឈ្មោះកំពង់ធំ Royal តម្លៃសមរម្យ36រៀលហើយអាហារសម្រាប់ព្រឹកពេលព្រឹក free គឺយើងអាចញ៉ាំអាហារសម្រាប់ពេលព្រឹកដោយអត់គិតលុយហើយអាហារសម្រាប់ពេលព្រឹកហ្នឹងគឺធ្វើដោយក្រុមហ៊ុនម៉ាលីសភោជនីយដ្ឋានម៉ាលីសល្បីនៅស្រុកខ្មែរហើយឆ្ងាញ់មែនមកគេឆ្ងាញ់មែនខ្ញុំសូមសរសើរខ្ញុំយល់ថាតម្លៃសមរម្យហើយកន្លែងគេល្អល្អមែនទែនហូតដល់ឡើងគេល្អមែនទែនក្នុងចំណោមអូតែខ្ញុំទៅទាំងអស់នេះកន្លែងនឹងល្អមែនទែនហើយស្អែកឡានក៏ខ្ញុំបើកឡានមាននេះណាបើកឡានឲ្យខ្ញុំនឹងនាំខ្ញុំចេញមកកំពង់ថ្មវិញបានឡើងទៅចេញទៅមណ្ឌលគិរីពួកខ្ញុំទៅដល់មណ្ឌលគិរីប្រហែលជាម៉ោង3រសៀល4រសៀលទៅរកកន្លែងគេងទៅអូតែនឹងក៏អក៏យ៉ាប់ដែរជំរាបជូនអូតែលយើងនឹងបើញាមមែនទែនខ្ញុំសុំតែមានម៉ៅណាខ្ញុំចាប់ប្រាំសំគាល់តែមានអូតែលថាផ្ទះសំណាក់ក៏បានខ្ញុំមិនដឹងច្បាស់ផងប៉ុន្តែឃើញក្មេងៗអាបរទេសនឹងមកទៅច្រើនវាពួកអាដើរបាក់ផាក់ហ្នឹងវាទៅច្រើនហើយខ្ញុំក៏ទៅដែរបងអូតែលនឹង7 10រៀលមួយយប់ហ្នឹងតែកន្លែងវាយ៉ាប់មិនយ៉ាប់មិនប្រមាណនេះប៉ុន្តែកន្លែងនឹងគេរៀបចំស្អាតល្អប៉ុន្តែពណ៌គឺធ្វើឲ្យកន្លែងនឹងអាប់ហើយផ្ទះដែលខ្ញុំនៅនេះជាផ្ទះផមម្ចាស់គេទៀតតកែនឹងគេគ្រប់នៅហ្នឹងចូលទៅបន្ទប់ឬមួយធំខ្ញុំទប់សឹងធប់ខ្លាំងណាស់បានដើរចេញមកវិញខ្ញុំសួរមិនបានបន្ទប់ធំម៉េះថាអូបន្ទប់នឹងកូនតកែនឹងកើតកូនហ្នឹងកើតកូននឹងបានណេះដូចគេអាំងនេះដែរគេខ្មែរយើងឆ្លងទលីពីដើមគឺឥឡូវការពិតមែននេះហ្នឹងឆ្លងទលីចាំតែមានខ្មែរហ្នឹងឯងគឺនៅលើក្រែហ្នឹងដុតភ្លើងអីកម្ដៅចឹងទៅហើយដល់គាត់ចេញហើយខ្ញុំឆ្ងល់អានេះគាត់ការឆ្ងល់ហ្មងមិនក៏គេមិនយកឆ្នាំមកបាញ់ឲ្យបាត់ខ្លួនអត់តិចទុកអញ្ចឹងហើយជុំអញ្ចឹងឲ្យខ្ញុំដើរចូលទៅមើលទៀតខ្ញុំហួសចិត្តខ្ញុំហួសចិត្តហេតុអ្វីក៏មិនបូមចេញអស់ទៅអីចឹងទៅអត់អាហ្នឹងមួយណាពីដល់ខ្ញុំយកបន្ទប់ខ្ញុំជាប់ហ្នឹងអត់ធំខ្លាំងអីទេអត់ធំមែនប៉ុន្តែបើទោះត្រង់ថាពណ៌ទាំងអស់ហ្នឹងគូចាមើលទៅ
bởi như mình đến mà không bị mà chút đấy bố nâng cứ mà không bị mà chút đấy hãy khiêm bàn thuê khiêm nực cá nước bò rồi thì khiêm dếp pin lấy sọc ẩm rịch bình xa la để đông cái khai thoại xa la mà đông lạc miền kì liếp bố tràn ấy xong bài bong xong con mới khiêm ảnh cá xong con mới đi khiêm mình mưu nghiệp mình chạy vào nãy đi cả là cá xong con mưu xa la nạc miền cứ bố cái muối gì bì bà năng ai ắt ni po tràn này là sát đông là cro ôi po ni po nu po khang pi nâng mũi để khiêm mà sập gõ đấy mưa nẹt đây khi sát nẹt đây khi sát nâng pi pi không pi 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 mũi đâu pi mũi cái này nãy cro này mình là lấy mưa mà nước để sát mưa nước để sát kiếm mạch tay khuôn sát là ót đấy mạch tay khuôn pi thì cứ tay sát đâu mà hay sạch lấy cái này nãy khác không khơi nhớ tay khuôn không khơi tu đã ra cho mình riêng mà nè thay mấy tên trong chuyện đã lưu Facebook lưu YouTube màn nhàng chán mà phải bắt hay nên nó rút tay mũi nó cứ mưa trên mình score mưa trên giáp giáp còn là việc mưa trên mình score giáp mình tên đó rút pi chết cái chuyện bắt pi chết nó cứ sát rồi mà pro cái liệp tách để khi hôm nay mình vô tròn thà anh ấy lấy giờ mới nói giờ như em pi xả lá như bị ổn trái này dây âm pi mà nu đã sát mà bắt tay anh tràn thế mong phụ ôn thằng sọc mai cái đây sọc bò cái đây cái đây mà nu đã sát cái bắt tay anh tràn thế hãy chung như dây mà nu tiếp mà nu đã kể riêng đo kể riêng đo khi mà bắt tẹp bích thông thông thế hả năng dây chẳng đi không sống trở nia trong nó mùi chẳng năm mươi phút để kể riêng đo chẳng nay phải chế khu quan mà khi lươi bà nàng rồi bích thông thông mình sẵn khăn thế kia mình sắp khăn riêng lan thế nét đề riêng mình đo bàn cho à lan ở đây cái bích những cái vô vô material vô vật thọ này dùng một phần mà là hai cái phim thì mình những phim ô tài là mình chẳng ô tài đã khai khai bố kê được phư khá hay cái bố kê mình chả này ô tài đi mua cứ dắt hay không được kinh được thì mua bị bọn đọc phạm lại buồn xa máu thì xa nâng mà đoàn tiết thả ốp chạy phát ra cái của xóm ao luộc ai luộc bà khi mưa cái này nó khi mưa bịp trừ nâng mà chú mình mên mặt cái này nó riêng mà chú ấy cứ bó đuôi mà chú nhận khi nhóm bà xin này không ai xâm nôn bố bán xây chẳng hòa mai đô đô để bằng đồn tránh hãy mang khám bà chạy bố xó mà chứ cái này nó xa át mà hãy không xó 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 phliêu định mà bạn ha anh ấy khiêm chập ở rộng chẳng ok khiêm kia nhau trai là hai có khiêm sẽ ai láng khiêm trực vừa sẽ kha sẽ là nơi sẽ là hôn sàn một khi lại hôn sàn một đồ kỳ đi bạn chụp cho mùi con sơ mùi bọn pram rồi ấm bọn phí rồi nè hai khiêm bà ca đại nâng khiêm bà dưa pháp cầm nất đi mùi cứ mà nẹ chọn bàn thông bàn cấp bù bàn riêng để bên trái con trai khám ý nè nâng mặt màn bằng hai khi ông nâng chùm nơi đó là ôi mùi đi khám xuân là nà chọn trở ấy kia nè dây chọn màn chùm nè chọn ấy chẳng trăm trời chẳng hạn khi ông cập bà dùa ông bị ổ cà nè dây bà dùa cho bà dùa lắng này dừng riêng đang bày ổ cà đó bàn ổ cà dừng dưa chùm nè dừng đẹp rai dừng màn chùm nè bà dùa ổ cà này hay khi ông bà dùa là nâng hai đấy bàn khi ông bà dùa là dừng miếng bầm non chẳng riêng hay đó dương bà miên bằng chẳng riêng hay dương miên cùng rộng cá nâng riêng này bạn chạy bà bạn đục lấy bà dương miên cùng rộng cá dương ạc nó hoặc là bị bách mà hay bằng xu về nhẹ chẳng trời phân trái đó xu ấy còn sao xu ấy mũi mà bọn bì rơi nẹ cái ạc chẳng trái mà miên cái xu mình chẳng xu ấy đôi hạt đôi chì mình hiền xu khi ông có bạp thà bà con đọc thì mình xuống bởi miền bì giang mũi khiêm bà dô nâng cư về bà bạng dô bếch bụi dương ọt dô xó rư khiêm bà dô nâng bụi dương dô kịch ta à mũi nà bà dương mình dô xó ọt đang xuống mạch này hay bà mà dô tràn ọt bếch ọt nâng cơ mà đang xuống ấy này khiêm ọt thì nế thà ở xuống mà chắc xuống ấy cơ khám hình trái này hai kia cái xu trời là cái xu cho xu lắng mình niên muốn đấy xong rồi cầm chạp ở đó niên hạt cho vào trước đây bị chẹt ha xây cái đó nó được đầy luôn dương cái này anh trên là na nước bàn này cho mạch
បានខ្ញុំបញ្យល់ថាអ្នកឯងចំណោតតាក់ទងទៅជាមួយថាអាស្អីដែលយើងអនាគតរបស់យើងនៅដៃយើងមិនមែនលើដៃឪពុកម្ដាយយើងម្នាក់នេះគាត់គ្រាន់តែអមយើងនេះលើដៃលោកគ្រូទាំងអស់នេះគាត់តែអមយើងជួយប្រកាន់យើងនេះយើងជាអ្នកខំខ្លួនយើងអានឹងយកកំណត់មួយខ្លួនទីពឹងខ្លួនហើយដោយសារខ្ញុំធានាថាសួរអីក៏ហ៊ានឆ្លើយដែរមានកូនសិស្សម្នាក់សួរខ្ញុំថាចុះកម្ពុជាបានអីតែម៉េចខ្ញុំក៏ឆ្លើយថាអានឹងខ្ញុំគ្រូកណិតឆ្លើយមិនបានទេប៉ុន្តែបើចង់ឲ្យខ្ញុំឆ្លើយជូនខ្ញុំនឹងឆ្លើយជូនប៉ុន្តែពេលនេះអត់ត្រង់ឆ្លើយជូនទេទុកក្នុងស្រាវជ្រាវសិនឲ្យខ្ញុំឆ្លើយជូនតាមក្រោយអានឹងទម្លាប់របស់ខ្ញុំបើសួរសមូលមួយចឹងសួរមកចុះខ្ញុំអត់ដឹងខ្ញុំឆ្លើយជូនតាមក្រោយហើយសិក្ខាសាលាក៏ចប់ទៅហើយក៏បានទៅជួបជាមួយកូនសិស្ស150នាក់ដែលបានទទួលរង្វាន់ហ្នឹងទៅដែលបានទទួលអំណោយពីខ្ញុំហ្នឹងទៅជួប150នាក់ហើយចឹងទៅក៏ខ្ញុំទៅជួបជាមួយមេដាបេដានេះ150ចាក់ក៏មកប្រហែលជា30នាក់ពេលនេះក៏មានកៅអីអង្គុយស្រួលនាងនេះប្រជុំស្រួលចឹងទៅខ្ញុំក៏បានចាប់ផ្ដើមបញ្យល់អំពីមេរៀនខ្ញុំគឺខ្ញុំចង់បញ្យល់មុនដងថាតើអានិជាសក្តីផ្ដើមរបស់ខ្ញុំការពិតខ្ញុំនិយាយពីឈ្មោះខ្ញុំតិចហ្នឹងទៅតែខ្ញុំរៀនបានចេះបានចេះចឹងទៅហើយឲ្យយល់ចឹងទៅហើយបានខ្ញុំចាប់ដើមសួរថាតើពួកយើងឆ្លើយសំណួរនេះបានទេសំណួរទី1គឺខ្ញុំសួរដូចខ្ញុំសួរប្រិយមិត្តទាំងអស់ពីដើមមកណាថាមនុស្សម្នាក់មិនដែលស្គាល់មុខមនុស្សម្នាក់ហ្នឹងយើងមិនដែលឮសំឡេងមនុស្សម្នាក់នេះយើងមិនដែលស្គាល់ឈ្មោះប៉ុន្តែគ្រាន់តែឮមនុស្សម្នាក់ហ្នឹងបំរុងមកនឹងយើងមកយើងថានឹងមកយើងអានេះគឺស្រឡាញ់គេផ្កាប់មកស្រឡាញ់ផ្កាប់មកដល់ខ្ញុំបញ្យល់យ៉ាងទៅអត់មានណាឆ្លើយរួចងាកចុងងាកឡើងអត់មានណាឆ្លើយរួចហើយទីបំផុតទៅលោកម្នាក់ហ្នឹងគាត់អញ្ជើញមកខាងខាងខេតគាត់មកនេះមកជាសហគមន៍គាត់អញ្ជើញមកគាត់ថាគាត់ឲ្យឲ្យពាក្យថា9ខែ10ថ្ងៃគាត់និយាយចោលចឹងមកខ្ញុំក៏លើករង្វាន់មួយទៅជូនគាត់ឲ្យជារង្វាន់នេះសម្រាប់ឲ្យគេគាត់អ្នកណាឆ្លើយច្រើនជូនគាត់មួយចឹងហើយឬក៏មានសំណួរជូនមួយជូនឆ្នាំមកចប់ដូចជារង្វាន់ជូនចឹងទៅដល់គាត់លើកអានឹងមកខ្ញុំឲ្យអ្នកអរិសុដឹងឯ9ខែ10ថ្ងៃស្អីគេក៏អ្នកនេះដឹងតកូនហើយដល់ដឹងតកូនក៏សាច់ទិលមានសាច់ទិលមុខម្នាក់ដូចធូរចិត្តបន្តិចពេលព្រោះខ្ញុំស៊ូមិញស៊ូ3 4ដងខ្ញុំបញ្ជាក់សំណួរនឹង3 4ដង3 4ដងមិនតិចទេគាត់ថាមនុស្សម្នាក់ហ្នឹងយើងមិនដែលស្គាល់មុខយើងមិនដែលឮសំឡេងយើងមិនដែលស្គាល់ឈ្មោះគ្រាន់តែឮគេមកយើងនឹងរៀបចំទទួលគេគឺថាជុំមានអីសំខាន់ទេគឺមានអាម្នាក់នឹងសំខាន់យ៉ាងគេតាអាម្នាក់នឹងណាគេខ្ញុំឆ្ងល់ហើយដល់តែគេដឹងថាជាកូនក៏ម្នាក់ទទួលស្គាល់ដល់គេទទួលស្គាល់ណាអញ្ចឹងយើងទាំងអស់នេះយល់ព្រមថាកូនសំខាន់ក្នុងជីវិតយើងណាស់មិនអញ្ចឹងក៏ខ្ញុំប្រាំទៅសំណួរមួយទៀតចុះបើយើងស្រឡាញ់កូនដល់ប៉ុណ្ណឹងពួកយើងមិនដែលនឹកថាកូនយើងនឹងយើងមិនដែលគិតក្នុងចិត្តថាស្រឡាញ់កូនយើងឥតលក្ខណ្ឌទេពួកគាត់មិនយល់អំពីអលក្ខណ្ឌទាំងអស់គ្នាទេគេថាពីអលក្ខណ្ឌពេលខ្លះអ្នកខ្លះអត់យល់ទេគេថាមានតែស្រឡាញ់កូនគិតតែអញ្ចឹងកូនកាលមកក្ងាត់ក្បោះក៏អញស្រឡាញ់អ្មេចក៏ស្រឡាញ់ដែរវាយើងបន់ឲ្យកូនមកល្អអញ្ចឹងហើយបើអ្មេចក៏ស្រឡាញ់ដែរហើយក៏គាត់ងួតគាត់ហ្នឹងឯងទាំងអស់គ្នាយល់ព្រមអញ្ចឹងលក្ខណ្ឌទី1យើងជឿថាអ្នកណាមួយដែលមកក្នុងជីវិតយើងហ្នឹងគឺអាម្នាក់ស្គាល់ឈ្មោះអាម្នាក់ស្គាល់សម្លេងមិនដែលកលមុខមកយើងស្រឡាញ់ហើយដល់ស្រឡាញ់ហើយដល់វាកើតមកយើងស្រឡាញ់មិនដល់លក្ខណ្ឌមិនចឹងយល់ព្រមពីរលក្ខណ្ឌ3លក្ខណ្ឌលក្ខណ្ឌទី3សូមបញ្ជាក់លក្ខណ្ឌបាននេះថាអាកូននឹងល្អក្រៃអាក្រៃស្រឡាញ់ទាំងអស់ប៉ិតទេប៉ិតឥឡូវខ្ញុំសួរចេះវិញតានេះបតាតងស្អីដែរខ្ញុំសួរថាចុះពេលដែលកូនអាយុ4ឆ្នាំមកធ្វើបាយចានមួយបាយវាផាំងមកដៃយេមកអីមកខ្សែក្រវ៉ាត់អីចឹងទៅតើអានឹងស្រឡាញ់អលក្ខណ្ឌអត់ទេខ្ញុំទុកអត់ក៏បញ្យល់អានឹងបិកអត់បញ្យល់ទេចាំថាយើងអាចយល់ថាយើងវាយវានឹងដើម្បីកែវាប៉ុន្តែតើប្រកបទេយើងកែវាដោយវាយវាកែបានអត់ទេ
អានឹងជួយគិតគិតទៅហើយបើខ្ញុំនិយាយបញ្យល់តទៅទៀតថាឥឡូវកូនអាយុ30ឆ្នាំកូនស្រី30ឆ្នាំមិនទៅរៀនមិនៀបក្រែមនៀបមិនសៅគ្នាឃើញមនុស្សគេធំជាងខ្លួនហ្នឹងឯខ្លួនពេញខ្លួនហើយអីចឹងទៅចង់លៀបក្រែមឲ្យស្អាតដូចគេហើយយើងមិនចឹងឯងមិនប្រាប់កូនមិនបញ្យល់ប្រាប់កូនយើងស្ដីឲ្យហើយបើស្ដីឲ្យក៏មិនលៀបឯងគ្រាន់ឯងនេះជេរទៀតណាខ្លះជេរកូនសត្វមីសំខ្ញុំមិននិយាយពាក្យទី3ទេនិយាយកូនជេរកូនសត្វមីសំចេះមីសំចុះតើមានសបាយមើលទៅយើងធ្វើអីខែយើងស្រឡាញ់កូនដល់អលក្ខណ្ឌហីបើស្រឡាញ់ដល់អលក្ខណ្ឌបានន័យថាកូនខុសក៏ស្រឡាញ់ដែរកូនខុសយើងមានជេរទេយើងថ្នាក់ថ្នមវាបញ្យល់វាលួងលោមវាក៏ពួកគាត់មើលទៅគាត់ដឹងថាគាត់គិតខ្ញុំឲ្យសំនួរនឹងសង្ឃឹមគាត់គិតមិននឹងគាត់គិតមិនគិតខ្ញុំគាត់សង្ឃឹមអញ្ចឹងហើយបើប្រិយមិត្តយល់ថាគាត់អត់គិតទេសូមឲ្យប្រិយមិត្តប្រាប់ខ្ញុំនឹងកែប្រែមេរៀនហ្នឹងហើយដល់គាត់និយាយឲ្យឡើយលើនិយាយចំណុចស៊ូមួយទៀតកូននិយម7 10ហ្នឹងមកកូនស្រីដដែលកូនប្រុសអញ្ចឹងណាមានរវើធូហ្គាំងទៅចូលមួយពួកបងធំកូនស្រីវាប្រដាប់វាមានផ្ទៃពោះគិតអត់មិនដឹងដេញវាចេញទៅផ្ទះហើយនឹងទុកវានៅដើម្បីជួយគ្រប់គ្រងវាអានឹងមួយធ្វើឲ្យពួកគិតអ្នកខ្លះហ៊ានឆ្លើយអ្នកខ្លះអត់ទេនៅទៅថែនៅជួយចាំកូនហ្នឹងហើយហើយខ្ញុំថាធ្វើយ៉ាងត្រូវដេញកូនជាពីផ្ទះអត់បានទេអត់បានដាច់ខាតមិនមែនជាអមនុស្សធម៌ទេយើងគិតមើលយើងស្រឡាញ់វាឥតលក្ខខណ្ឌហេតុអ្វីគ្រាន់តែគ្នាមានព្រៃពោះឈប់ស្រឡាញ់វាហើយតែវាមានព្រៃពោះកំហុសអ្នកណាកំហុសវា 100% ឬកំហុសយើងដែរខ្ញុំឲ្យកំហុសម៉ែឪប្រហែលជា 80% កំហុសកូន 20% កុំភ្លេចម៉ែឪឲ្យទេលហ៊ុនទៅវាហើយបានខ្ញុំចាំបញ្យល់វិញអស់លោកចាស់ចាស់នឹងហើយគ្រាន់តែមកប្តីប្រពន្ធអែខ្លងគ្រៀងអែខ្លងឡើងវាអើជើងខ្លាំងមែនចឹងខ្ញុំនិយាយខ្ញុំកំណត់ភេទហើយជុំមកកូនយើងអាយុ7ឡតតែមិនដែរស្គាល់រសជាតិអីទាំងអស់ហើយយើងនឹងឲ្យអាទេរហូតនេះបើខ្ញុំចង្អុលប្រាប់អាទេរហូតយើងឲ្យអាហ្នឹងទៅវាហើយវាបើកមើលឃើញរូបហ្នឹងឃើញមួយថ្ងៃហើយមួយថ្ងៃទីនេះជ្រួលច្រឡចង់ងប់ដល់ជ្រួលបោះចង់ងប់ចាំអាជើងល្អស្ទាបមកអែត្រូវគ្នាជប់ខ្លួនជប់បានបន្ទោសវាកំហុសវាកំហុសណាបានខ្ញុំលើកឧទាហរណ៍ខ្ញុំមានស្គាល់គេម្នាក់នៅអាមេរិកដែលគេអ្នកចូលចិត្តអារបៀបយកមុខមាត់ចិត្តធំហើយបរិញ្ញសុំមកពូមកនេះបន្តដល់គេបាក់មិកសរេះអីចឹងដែរប៉ុន្តែកូនគេស្រឡាញ់អាមួយហ្នឹងកូនគេគេចាត់តែកូនគេណាខ្ពស់មកពូមកគេមិកសរេះគេណាគេណាខ្ពស់ប៉ុន្តែខ្ញុំអត់ដាក់ជុកណាខ្ពស់គាត់ណាបាក់មិកសរេះមានណាខ្ពស់ទេហើយគេណាស់លឺអង់គ្លេសហើយខ្លះហើយដល់កូនគេស្រឡាញ់អាហ្នឹងខ្លាំងមែនទេនៅម៉ែឪដេញនាងហ្នឹងចេញផ្ទះដល់ចេញផ្ទះនាងហ្នឹងទៅបានណា3ឆ្នាំមានកូន2ដើរនឹងផ្សារម្ដុំពួកអាហារហ្គេរ៉ូគឺពួកកន្លែងណែអនហ្នឹងឯងសិសរងពូកូនមួយដើរដល់ឪពុកឯម្ដាយបើកឡានកាត់តាមហ្នឹងប្រកបជួនបើកកាត់ទៅឃើញកូនខ្លួនឯងឪពុកបើកឡានយំបើកឡានចង់មិនកើតម្ដាយឃើញយំណាស់ប៉ិនគាត់ដូចគាត់ទប់ពួកឪពុកណែដាច់ក៏ទុកអនីអីទេក៏មកវិញក៏ទេរហូតមកជួយខ្ញុំសុំឲ្យខ្ញុំជួយឲ្យយោបល់ខ្ញុំក៏ប្រាប់ទៅអស់លោកទាំងអស់ដែលស្ដាប់មេដាបេដាសុំឲ្យគិតមើលឲ្យមែនទែនតើដែលកូនហ៊ីខុសអញ្ចឹងដេញវាចេញទៅអនាគតវាគឺបោះចោលទៅទេគិតមើលមេដាបេដាក៏គូទុកអង្វរលួងលួងមកកូនរៀនតតែទៀតឲ្យចប់អីយ៉ាងនោះអត់អញ្ចឹងទេដេញចេញវាចាស់វាទៅនៅកន្លែងពួកអាមមីម៉ាម៉ែហ្នឹងទៅអាហ្នឹងមិននិយាយតាមគាត់និយាយណាហើយនៅមួយគេរហូតចឹងទៅវាយល់ថាជីវិតវាធម្មតាចឹងទៅហើយប្រសិទ្ធបើវាជឿតាមធម៌អាដោយពួកយើងជឿប៉ះទៅទៀតយើងថាអូអានឹងជាកម្មផលវាមិនហើយបើនៅអញ្ចឹងរហូតទៅក៏ខ្ញុំបញ្យល់នៅសូមឲ្យបងប្អូនឲ្យគិតឲ្យមែនទែនណាស់គិតឲ្យមែនទែនមុននឹងដេញកូនចេញពីផ្ទះហើយបើខ្ញុំបកប្រែមកវិញ
បកថយក្រោយមកវិញមកនិយាយអូខេឥឡូវយើងនិយាយមើលត្រង់នេះម្ដងខ្ញុំនិយាយទាំងអស់ហ្នឹងឲ្យពួកយើងជាឪពុកម្ដាយកុំវាយកូនខាងពេកកុំតឹងដាក់កូនខាងពេកព្រោះកូនក្មេងឥឡូវហ្នឹងក៏មិនខុសអំពីអាខ្សែរូតខ្ញុំបង្ហាញថាខ្សែរូតខោយើងហ្នឹងណាខ្ញុំថាដូចកញ្ចប់មួយដែលមានខ្សែរូតហ្នឹងណាអាខ្សែរូតដែលយើងរូតចុះរូតឡើងហ្នឹងមិនចឹងខ្សែរូតឲ្យលើកមុនវាដែកដែកវារឹងរឹងវាអត់សូវស្អិតទេណាអានេះខ្សែរូតឡើងវាធ្វើពីអីនីឡុងក្មេងឡើងដូចខ្សែរូតឡើងហ្នឹងដែរតែតឹងដាក់វាពេកវាឆាប់ដាច់កុំតឹងដាក់វាទន់ដាក់វាលងលងវាថ្នមវាហើយបាទខ្ញុំក៏រែកទៅសួរអ្នកបណ្ដាឲ្យមួយទៀតនៅថាបងឯងខ្ញុំហៅនាងនាងមានបណ្ដាឲ្យពុកនៅហើយថាមានហើយជូននាងពេលដែលឪពុកម្ដាយស្ដីពេលដែលនាងធ្វើអីវ៉ៃមួយខុសនាងចង់ឪពុកម្ដាយស្ដីឲ្យនាងទេថាអត់ទេដល់ខ្ញុំសួរបញ្ជាក់ថាឥឡូវម្ដងទៀតណាបើនាងធ្វើខុសនាងពេញចិត្តនឹងឪពុកម្ដាយរបស់នាងស្ដីឲ្យនាងបន្ទោសនាងអីទេនាងឆ្លើយថាអត់ទេបានខ្ញុំសួរថាឥឡូវខ្ញុំសុំសួរថានាងហើយនឹងកូននាងវិញតើនាងយល់ថាកូននាងខុសពីនាងវាមិនហេតុអ្វីបែរគ្នាខុសចាំអាចបន្ទោសចាំអាចជេរយើងអត់ចង់ឲ្យពុកម្ដាយជេរយើងនេះហើយយើងយល់ថាក៏ធ្វើហ្នឹងយើងអត់ពេញចិត្តដែរហេតុយើងថាគិតយ៉ាងម៉េចតើកូនមកយល់ថាវាពេញចិត្តដែរទេយើងជេរវាហ្នឹងតើគ្នាខុសគ្នាចង់ខុសអត់ទេយើងគិតមើលគ្នាធ្វើបែកចានអ្នកណាចង់ធ្វើបែកចានអាចមកពីគ្នាប្រហែលអាហ្នឹងគឺខុសគាត់តែខែវាទៅនិយាយល្អបានតែបានខ្ញុំយកគំនិតមកថាឥឡូវអ៊ុំម៉ាដូចជានាងអាយុ30ឆ្នាំលៀបក្រែមទៅពេញមាត់អីចឹងទៅអាហ្នឹងជាកំហុសប៉ុន្តែយើងលួងវាទៅអង្វរទៅវាស្ដាប់បានយូរជាងបើស្ដីឲ្យវាវាអាចឈប់មុខយើងមកទៅលួចលៀបដល់ចិត្តសាលាមកពលៀបបើយើងបញ្យល់ឲ្យបានត្រឹមទៅវាអត់លៀបទេទេដូចគ្នានឹងកុំមានប្រតិពួរដែរបើយើងទុកវានៅវាអាចមានតែមួយនឹងហើយវាឈប់ត្រឹមនឹងទៅវាដឹងកំហុសវាបខំរៀនតទៅទៀតយើងបញ្យល់ប្រាប់ខ្លួនឯងដឹងក៏អាចធ្វើបាបណាណាគេធ្វើបាបខ្លួនឯងជាងគេអីចឹងទៅបានតែខ្ញុំនិយាយបញ្យល់ទៅអស់ទៅក៏ស្អប់បានហើយគាត់យល់ថាគាត់ខ្ញុំមិនបានសុខទេខ្ញុំជឿខ្ញុំចង់ឲ្យគាត់យល់ថាបើគាត់ស្ដីឲ្យកូនគាត់គាត់នឹងមើលម៉ាយគាត់ស្អីគាត់ក៏ពេញចិត្តទេអត់ហើយបាទខ្ញុំនិយាយបញ្យលតទៅទៀតទៅថាឥឡូវនេះយើងគិតមើលយើងជាបងប្អូនគូធ្វើវិញខ្លះចំពោះការរៀនសូត្ររបស់កូនយើងធានាកូនយើងធានាឲ្យកូនថាយើងស្រឡាញ់វាដល់អត់លក្ខខណ្ឌឥឡូវកូនធំមិនទៅរៀនហើយណាយើងធ្វើមិនជួយវាបានណាពីព្រោះតើអ្នកណាបង្រៀនកូនយើងពាក្យទីមួយក្នុងជីវិតរបស់វាដូចពាក្យប៉ាម៉ាក់ម៉ែពុកអីនឹងដាក់ណាដាក់បង្រៀនគាត់ទទួលគាត់គណៈបង្រៀនគាត់ហ្នឹងជាគ្រូទី1ហើយបងខ្ញុំជំរាបថាគ្រូទី1សំខាន់ណាស់ក្នុងជីវិតរបស់កូនគ្រូទី1ជាមនុស្សដែលប្រចាំក្នុងជីវិតគ្រូទី2វាអត់ចាំប្រមាណទេវាចាំអាទី1ជាងបានខ្ញុំបញ្យល់តតិចទៅមកគាត់ឲ្យគាត់យល់ថាគ្រូទី1ទោះជាយ៉ាងណាក៏ដោយវានៅតែគ្រប់ឆ្លាញ់គ្រូទី1ប៉ុន្តែសូមគុំគៀបវាខ្លាំងពេកឥឡូវបានខ្ញុំលើកឧទាហរណ៍ថាក្នុងមួយថ្ងៃមាន24ម៉ោងវាទៅរៀនសាលាតែ4ម៉ោងជិះកង់ទៅមកវិញទៅអស់2ម៉ោងអស់6ម៉ោង6ម៉ោងក្នុងមួយថ្ងៃបាននៃចំណាយតែ25ម៉ោងនៃមួយថ្ងៃទៅលើសាលាទេសៅរ៍អាទិត្យអត់មានទៅសាលាទេអាទិត្យអត់ទៅសាលាទេម្ល៉េះហើយឃើញវាចំណាយពេលជាមួយយើងច្រើនយើងម៉ែឪគួរតែលូកដៃចូលយល់អំពីការរៀនសូត្ររបស់វាហើយក៏ខ្ញុំបញ្យល់ទៅបងខ្ញុំសួរថាឥឡូវពួកយើងមានឆ្ងល់ទេថាលោកគ្រូឯងចេះនិយាយបានទេថាឲ្យខ្ញុំជួយខ្ញុំជួយជួយមិនបើខ្ញុំអត់ចេះអក្សរផងបាទខ្ញុំបញ្យល់កុំភ័យរឿងអត់ចេះអក្សរជួយបានទី1យើងជាមេណាបណ្ដាបើចង់ជួយកូនមែនទី1ពេលកូនមកពីរៀនយើងធ្វើឲ្យម៉េចកុំដកដានវាខ្លាំងពេកហើយបើចង់ឲ្យវាធ្វើរំហាត់របស់វាកុំបាក់ទូរទស្សន៍សូមកុំបាក់ទូរទស្សន៍
មិនបាច់ទៅទូឬភ្លេងឯងក៏ដល់កំបាក់ក្រុងក្រាំងឲ្យវាស្ងាត់ឲ្យឱកាសវារៀនទី1ទី2បើសាលាគេអញ្ជើញមកសាលាមកសាលាមកស្ដាប់គ្រូនៅសាលាចង់នឹងមានរឿងអីនៅសាលាទី3ពេលកូនគេងជួយមើលឲ្យបានដិតដល់ពេលគេងម៉ោងប្រហែលម៉ោងប្រហែលកូនគួរចូលគេងម៉ោង9ភ្ញាក់ម៉ោង6ក៏ចូលគេងម៉ោង9ឬម៉ោង10ភ្ញាក់ម៉ោង6ឲ្យបានយ៉ាងតិច8ម៉ោង8ម៉ោងក្នុងមួយថ្ងៃទី4វាមានច្រើនបើយើងរាប់វាមានច្រើនពេលកូនមុនទៅរៀនគួរឲ្យមានអាហារក្នុងពោះខ្លះបាននេះថាអត់មានអីចបាយកកម្ដងមួយតែងៀតម្ដងក៏បានដែរមិនចាំបាច់តែកាហ្វេចាំបាច់អីទៅដោះគោចាំបាច់អីដូចគេទេកុំព្រួយរឿងគេធ្វើមិនទៅយើងក៏អាចទៅបានដែរហើយបានពយល់អស់ចឹងហើយដែលខ្ញុំប្រាប់ខ្ញុំរៀបថាអំពីរឿងជម្រាបបងប្អូនអំពីរឿងជួយកូនគឺថាកុំភ័យទោះជាលោកអ្នកជាអ្នកលងក្រលងងប៉ុណ្ណាក៏ដោយកូនលោកអ្នកអាចប្រកែកជាងលោកអ្នកអាចទៅមុខឆ្ងាយជាងលោកអ្នកលោកអ្នកនឹងពេកចិត្តថាពួកវាទៅឆ្ងាយពីព្រោះអានឹងតកតងថាមិនមែនដោយសារឪពុកម្ដាយក្រកូននៅតែក្រដូចគ្នាទេខ្ញុំចង់និយាយថាស្នងដើមឈើស្រឹកឈើមិនគួរជ្រុះចិត្តគល់ទេបើចិនជាគល់មិនប្រកែបាននេះបើម៉ែឲ្យខ្សោយយើងរុញកូនយើងឲ្យខំរៀនដើម្បីឆ្ងាយពីយើងឬម៉ែឲ្យធ្វើចំការបើអត់មានចំការអីច្រើនទេហើយយើងណែនាំវាចេញចឹងទៅធ្វើអីមួយទៀតទៅក្រែងវាមានលូតលាស់ក្នុងជីវិតរបស់វាច្រើនជាងហើយក៏ខ្ញុំបញ្យល់តទៅទៀតទៅថាឥឡូវយើងគិតមើលមើលណាយើងគិតមើលបើសិនជាឪពុកធ្វើស្រែម៉ែធ្វើស្រែកូនធ្វើស្រែដែរចាំបាច់មករៀនហើយវាមករៀនយើងចង់រកវិធីណាមួយឥឡូវយើងមើលវិធីណាមួយដើម្បីកែប្រែអនាគតរបស់វាឥឡូវយើងមើលថាតើលោកគ្រូប្រមាណអ្នកហ្នឹងយើងសួរខ្ញុំធ្លាប់សួរលោកគ្រូចំនួន40អ្នកម៉ែឪ35អ្នកនេះលោកគ្រូហ្នឹងគឺធ្វើស្រែចំការហើយមិនក៏ធ្វើគ្រូគាត់យល់ថាគាត់គ្រូគាត់នឹងយល់ពីរបៀបបង្រៀនមនុស្សគាត់នឹងអប់រំឲ្យកូនគាត់ឲ្យខ្ពស់ជាងគ្រូគ្រូណាមួយខ្ញុំសួរមានណាគាត់មិនចូលចិត្តគ្រូគាត់នឹងអប់រំឲ្យកូនគាត់ឲ្យខ្ពស់ជាងគ្រូទៀតមុនមកពុកម្ដាយធ្វើស្រែចំការបន្ទាប់មកយើងធ្វើគ្រូបន្ទាប់មកមួយទៀតធ្វើឡើងឡើងតទៅទៀតហើយអាហ្នឹងខ្ញុំជឿត្រង់ហ្នឹងឯងឥឡូវខ្ញុំលើកឧទាហរណ៍ឲ្យគាត់ដឹងថាតើគាត់ដឹងស្គាល់ឯឈ្មោះនេះទេខ្ញុំសួរឈ្មោះនេះមួយឈ្មោះរ៉នសុភីពួកគាត់អត់ដឹងទេថារ៉នសុភីបានមានលោកមួយនៅខាងក្រៅគាត់ថាអ្នករើសសម្រាមនៅស្ទឹងមានជ័យថានាងនឹងរើសសម្រាមនៅស្ទឹងមានជ័យនាងនឹងមានឱកាសឱកាសត្រង់គេហៅឲ្យទៅរៀននៅសាលាមួយនោះពួកអង្គការហៅទៅនាងបានទៅរៀនទៅហើយតើនាងយ៉ាងម៉េចគាត់មានឱកាសទៅរៀនអត់បាននេះតើមានការតស៊ូពីនាងនោះដែរនាងក៏ទៅតស៊ូទៅតស៊ូទៅបានទៅរៀននៅសាកលវិទ្យាល័យមែលប៊ននៅស្រុកអូស្ត្រាលីទៅប្រទេសអូស្ត្រាលីអានឹងខ្ញុំចង់បញ្ជាក់ថាមិនមែនឪពុកធ្វើស្រែម្ដាយធ្វើស្រែឬឪពុកឬសម្រាប់ម្ដាយឬសម្រាប់កូនឬសម្រាប់ឯងកូនកាលណាមានឱកាសចេះតស៊ូអាចចេញផុតអានឹងឧទាហរណ៍ទី1ឧទាហរណ៍ទី2មាននាងមនុស្សឈ្មោះស្រីស្រីភិរតរៀបការថ្ងៃ4ថ្ងៃទី4ខែ1ខាងមុខនេះឯងនៅស្រុកកោះធំខ្ញុំឃើញនាងដាក់លើ Facebook ដាក់ជ័យយោវិទ្យាល័យកោះធំអីចឹងទៅខ្ញុំថានាងនេះស្រុកខ្ញុំដែរហើយដល់ឃើញមុខរូបស្អាតអីចឹងមិនមែនខ្ញុំតាក់ទងដល់សាររូបស្អាតទេតាក់ទងដល់សារនាងនឹងនិយាយពីរឿងវិទ្យាល័យកោះធំពីស្រុកខ្ញុំខ្ញុំក៏សេសួរនាងនាងកោះធំស្រុកណាភូមិណានាងថានាងកើតនៅកន្លែងខ្ញុំហ្នឹងដូចគ្នាយ៉ាងហ្នឹងក៏ខ្ញុំថាអូអញ្ចឹងនាងស្គាល់ខ្ញុំសួរចុះសួរឡើងទៅសេសួរនាងនឹងត្រូវជាចៅរបស់ពួកម៉ាក់ដ៏ជិតស្និទ្ធមួយរបស់ខ្ញុំមិនមែនពួកម៉ាក់ពី High School ពួកម៉ាក់ពី Elementary School ពួកម៉ាក់ពីសាលាបឋមសិក្សាហើយពួកម៉ាក់ខ្ញុំក៏មិនមែនរៀនឆ្ងាយវិញឆ្ងាយដែរហើយនាងនឹងរៀនបានត្រូវចប់សាកលវិទ្យាល័យបានទៅជាវិស្វករខាងអគ្គិសនីឡើយសូមឲ្យបងប្អូនគិតមើលទោះជាប្រវត្តិម៉ែឪប៉ុណាក៏ដោយបើយើងកូនកូនខំនាងទៅឆ្ងាយហើយមកខ្ញុំបន្ថែមតិចខ្ញុំឪពុកខ្ញុំរៀនបាន14ឆ្នាំ
ម្ដាយខ្ញុំអត់ចេះអក្សររហូតដល់ពេលអាយុ45បានគាត់45ឆ្នាំបានគាត់រៀនអក្សរដោយសាររឿងអនក្ខរកម្មស្រុកខ្មែរបិទអនក្ខរកម្មបាននេះគេបង្ខំឲ្យម្នាក់ម្នាក់ចេះអានអក្សរបើមិនអញ្ចឹងគេផាកដល់អញ្ចឹងគាត់រៀនអានអក្សរពីពួកខ្ញុំទៅគឺនេះប៉ុន្តែខ្ញុំមិនមែនចោះចាញ់ទេខ្ញុំអត់ចោះចាញ់ខ្ញុំត្រូវតែរៀនទៅដល់អនុបរិញ្ញាអីបរិញ្ញាទៅអនុបណ្ឌិតអីចឹងទៅខ្ញុំចង់បញ្ជាក់ប្រាប់គាត់ថាជីវិតត្រូវតែតស៊ូត្រូវតែរុញឲ្យឆ្ងាយពីយើងប៉ានេះរុញទៅពីនោះខ្ញុំមានកូន2នាក់កូន2នាក់ខ្ញុំទាំងអស់គ្នាមានអនុបណ្ឌិតអនុបណ្ឌិតហើយប៉ុន្តែនៅមួយចំណុចមួយទៀតនៅមួយសម័យទៀតហ្នឹងក៏ចប់ដែរច្បាស់ជាចប់ព្រោះនាងរៀនបកាយតើខ្ញុំអាចឲ្យនាងនឹងកូនខ្ញុំនឹងពីលើខ្ញុំឯងខ្ញុំអត់ត្រង់ដឹងណាស់ពីព្រោះដើម្បីរុញឲ្យតិចជាបណ្ឌិតត្រូវការលុយច្រើនទៀតហើយជួនកាលអត់ប្រយោជន៍ខ្ញុំឲ្យតែស្មារតីប៉ុណ្ណឹងបានបើពីចង់រៀនទៀតខ្ញុំមិនជំទាស់ទេខ្ញុំសូមបញ្ចប់ការផ្សាយរបស់ខ្ញុំតែត្រឹមនេះអឺលើក្រោយខ្ញុំនឹងជម្រាបជូននៅសាលាផ្សេងផ្សេងទៀតនៅដំណើរមកកាន់ស្រុកខ្មែរវគ្គទី6ខ្ញុំសូមជម្រាបលាសូមជូនពរឲ្យបងប្អូនខ្មែរទាំងអស់ឲ្យបានជួបតែសុខសុខសុខកុំបីឃ្លៀងឃ្លាតឡើយសូមអរគុណ